안녕하세요 여러분 សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel រៀនភាសាកូរ៉េសម្រាប់ថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនអំពី교실 한국어 មានន័យថាថ្នាក់រៀនភាសាកូរ៉េខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីពាក្យនិងប្រយោគខ្លះៗដែលប្រើប្រាស់នៅក្នុងថ្នាក់រៀនសូមអ្នកទាំងអស់គ្នាអានតាមខ្ញុំ 선생님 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 គ្រូបង្រៀន 반 친구 반 친구 반 친구 មិត្តរួមថ្នាក់ 책상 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 តុ 책 책 책 សៀវភៅ 수첩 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 សៀវភៅកំណត់ហេតុ 연필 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 ខ្មៅដៃ 지우개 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 ជ័រលុប 시계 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 នាឡិកា 창문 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 បង្អួច 학생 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 សិស្ស 칠판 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 ក្តារខៀន 의자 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 កៅអី 공책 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 សៀវភៅសរសេរ 컴퓨터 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 កុំព្យូទ័រ 볼펜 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 ប៊ិច 필통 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 ប្រអប់ប៊ិច 달력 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 ប្រតិទិន 문 문 문 ទ្វារនេះគឺជាពាក្យសម្រាប់ប្រើនៅក្នុងថ្នាក់រៀនខ្លះៗដែលខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាហើយបន្ទាប់មកទៀតខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីប្រយោគខ្លះៗដែល 선생님 អ្នកទាំងអស់គ្នាប្រើទៅកាន់អ្នកទាំងអស់គ្នាដើម្បីឲ្យយើងធ្វើតាមគាត់អញ្ចឹងណាអ្នកទាំងអស់គ្នាតើយើងមកអានទាំងអស់គ្នា 책을 펴세요. 책을 펴세요. សូមបើកសៀវភៅ 책을 덮으세요. 책을 덮으세요. មានន័យថាសូមបិទសៀវភៅ 보세요. សូមមើល 보세요. សូមមើល 들으세요. 들으세요. មានន័យថាសូមស្ដាប់ 따라하세요. សូមថាតាម 따라하세요. សូមថាតាម 읽으세요. មានន័យថាសូមអាន 읽으세요. សូមអាន 쓰세요. សូមសរសេរ 쓰세요. សូមសរសេរ 이야기하세요. 이야기하세요. មានន័យថាសូមពិភាក្សាគ្នា 대답하세요. 대답하세요. សូមឆ្លើយ 알겠어요? តើអ្នកយល់ទេ 알겠어요? តើអ្នកយល់ទេបើអ្នកទាំងអស់គ្នាយល់អ្នកទាំងអស់គ្នាឆ្លើយថា 네 알겠습니다. 네 알겠습니다. មានន័យថាចាសឬក៏បាទខ្ញុំយល់តែបើអ្នកទាំងអស់គ្នាអត់យល់ទេអ្នកទាំងអស់គ្នាឆ្លើយថា 아니요 모르겠습니다. 아니요 모르겠습니다. មានន័យថាអត់ទេខ្ញុំអត់យល់ទេបន្តមកទៀត 질문 있어요? 질문 있어요? 질문 នឹងសំណួរអ្នកទាំងអស់គ្នាចាំបានន័យថាតើមានសំណួរដែរឬទេបើអ្នកទាំងអស់គ្នាមានអ្នកទាំងអស់គ្នាឆ្លើយថា 네 질문 있습니다. 네 질문 있습니다. មានន័យថាចាសឬក៏បាទខ្ញុំមានសំណួរតែបើអ្នកទាំងអស់គ្នាអត់មានសំណួរទេអ្នកទាំងអស់គ្នាឆ្លើយថា 아니요 질문 없습니다. 아니요 질문 없습니다. មានន័យថាទេខ្ញុំមិនមានសំណួរទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលសិក្សាក្នុង Channel រៀនភាសាកូរ៉េសូមអ្នកទាំងអស់គ្នាយកពាក្យនិងប្រយោគទាំងអស់នេះទៅទន្ទិញឲ្យចាំដើម្បីងាយស្រួលក្នុងការប្រើប្រាស់ក្នុងថ្នាក់រៀនជាមួយនឹងលោកគ្រូអ្នកគ្រូទាំងអស់គ្នាអរគុណ 안녕 bye bye.